តាក់ស៊ីវិជនជីវទីគរុបលោកពុយគីក្នុងនាមជាអ្នកជំនាញកិច្ចការអាស៊ាននិងកិច្ចប្រជុំអន្តរជាតិផ្សេងៗបានបញ្ជាក់ថាការจัดទុកពិស័យអកិសនីជាអតីតភិបាលបង្ហាញពីការអភិវឌ្ឍកាន់តែខ្លាំងរបស់អនាគតនយោបាយរដ្ឋមន្ត្រីថ្មី នៅក្នុងជំនួបរវាងអាយូដាំកតេទេសាភិបាបណ្ឌិតហ៊ុនម៉ាណែតនាយរដ្ឋមន្ត្រីអណត្តិទី7របស់កម្ពុជាជាមួយលោកវ៉ាងយីប្រមុខការទូតកម្ពុជារបស់ចិនបានចាត់តុកាអភិវឌ្ឍវិស័យអកេស្នីនៅកម្ពុជាគឺជាអត្តភិបជាពិសេសការកសាងទំនប់បេរីអកេស្នីនិងហេដ្ឋារចនាសម្ព័ន្ធកសិកម្មនិងពាណិជ្ជកម្មចំណុចនេះបានទទួលការចាប់អារម្មណ៍ផ្លៃពីជំនួបរវាងថ្នាក់ដឹកនាំកម្ពុជាមុនមុនជាមួយនឹងថ្នាក់ដឹកនាំចិនដែលតែងតែចាត់តុកាអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធជាអត្តភិបបន្ទប់ មកតើបអាកេសនីនឹងវិស័យផ្សេងផ្សេងទៀតលោកបុគ្គីក្នុងនាមជាអ្នកជំនាញកិច្ចការអាស៊ាននឹងកិច្ចប្រជុំអន្តរជាតិផ្សេងផ្សេងបានក៏សម្កត់ថាជាការល្អដែលអាចមើលឃើញថាប្រទេសកម្ពុជានឹងរីកចម្រើនកាន់តែឆាប់រហ័សជាពិសេសគឺតាក់ទងទៅនឹងការអភិវឌ្ឍរួមចាក់សហគ្រាសកាន់តែធំស្របជាមួយនឹងដំឡៃអាកេសនីកាន់តែទៀតនឹងតេទៀងអ្នកវិនិច្ឆ័យកាន់តែច្រើនអ្នកជំនាញរូបនេះបានបញ្ជាក់ទៀតថា អប័យដែលយើងឃើញថារដ្ឋាភិបាលមុនអាណត្តិមុនយើងឃើញថាថ្នាក់ដឹកនាំមុនមុនពេលដែលជួបជាមួយនឹងថ្នាក់ដឹកនាំជាមួយចិនហ្នឹងយើងឃើញថាឯកសង្កេតឃើញថានយោបាយក្រៅពាក់ព័ន្ធទៅនឹងហេដ្ឋារចនាសម្ព័ន្ធប៉ុន្តែនៅក្នុងអាណត្តិថ្មីហើយអាណาคតនយោបាយរដ្ឋមន្ត្រីថ្មីរបស់យើងជួបជាមួយនឹងលោកវ៉ាងយីនេះអ្នកខ្ញុំបានឃើញថាគាត់បានផ្ដល់សំខាន់ទៅលើការអភិវឌ្ឍអក្សរសិល្ប៍វិញ ដោយដាក់ការអភិវឌ្ឍអកិសនីហ្នឹងគឺនៅចំណុចទី1តែម្ដងហើយបានបញ្ជាក់ទៀតជាពិសេសនោះគឺវារីអកិសនីថាតើត្រង់ចំណុចនេះលោកមានការយល់ឃើញយ៉ាងណាដែរចាអឺតាមពិតកន្លែងនេះអញ្ចេះមិនមែនតែអកិសនីមួយទេគ្រាន់តែជាវិស័យអតិភិបមួយនៅក្នុងវិស័យអភិវឌ្ឍផ្សេងៗជាច្រើនទៀតដែលត្រូវការពឹងពាក់ចិនដែលត្រូវការការវិញយោគឬក៏ជំនួយរបស់ចិនចាតែបប្រតិបត្តិអកិសលីនេះយងឃើញថាកម្ពុជាយើងធ្លាប់មានបាត់ប្រវត្តិច្រើន រឿងអគិសនីមានន័យថាជិះខ្វះភ្លើងចាអញ្ចឹងនៅពេលដែលអ្នកបន្តវានេះគាត់បដោតទៅលើបញ្ហាវេលីអគិសនីតកតងទៅនឹងបញ្ហាភ្លើងនេះអញ្ចឹងបង្ហាញអំពីប្រហែលជាកម្មជាចាប់ដ้าม shift shift នោះមានន័យថាយើងចាប់ដ้ามបដោបដោផ្លូវដើរបន្តិចឧទាហរណ៍ថាពីមុនយើងកសិកម្មជាខ្នាតតូចចាឥឡូវយើងទៅជាកសិឧស្សាហកម្មកម្រិតមួយ តំបុកមានន័យថាផ្ដោតទៅលើផ្នែកឧស្សាហកម្មថែមមួយទៀតមានន័យថាត្រូវការរួងចាក់កាន់តែច្រើនទៅឆ្នានទៅដែលពឹងពាក់ចាំបាច់ត្រូវតែមានអគិសនីចឹងបង្ហាញអំពីនៃកម្រិតនៃទស្សនវិស័យបែបការអភិវឌ្ឍប្រទេសធំខ្ញុំថានេះគឺជាចំណុចល្អចំណុចមួយជាមានបើសន្ជាភ្លើងជាងនៅថ្លៃឲ្យខ្វះខាតយើងមិនអាចមានឧស្សាហកម្មទុនមុតជុំឬក៏ទុនធุนបានទេយើងអាចបានតែធនស្រាលទេ អ៊ីចឹងពាក្យដែលផ្លឹងកាន់តែថោកគឺអ្វីៗហ្នឹងវាកាន់តែប្រសើរសម្រាប់កម្មជីវទាំងការរស់នៅប្រចាំថ្ងៃទាំងការអវិវត្តទូទៅទាំងអស់អញ្ចឹងខ្ញុំឃើញថាចំណុចនេះបើសិនយើងអវត្តបានកាន់តែច្រើនគឺកម្មជីវ ដៅទៅមុខកាន់តែលឿនសូមមេត្តាផងដែរថាការថ្លែងរបស់អាយ៉ាដាំកតេតេសាភីបាបណ្ឌិតហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីអាណត្តិ7នេះបានធ្វើឡើងនៅក្នុងជំនួបជាមួយលោកវ៉ាងយីប្រមុខការទូកម្ពុជារបស់ចិននៅថ្ងៃទី13ខែសីហាឆ្នាំ2023កន្លងទៅនេះ